fit check. Jen, t-shirt, white t-shirt. ដែលមកប្រូខេកសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកសេលីប្រេតកូនខេនโซអាយុ3ឆ្នាំហើយចេញតែញ៉ាំអីតិចតួចចឹងទៅប៉ាគេមកជួបចេញតែញ៉ាំអីទាំងអស់គ្នាសេលីប្រេតកូនហើយកន្លែងគេនេះស្អាតទេបងប្អូនទាំងអស់គ្នាគេមាននៅខាងក្រៅអង្គុយដែរខ្ញុំចង់អង្គុយនៅក្រៅដែរប៉ុន្តែកូនគាត់ថាចង់អង្គុយក្នុងចឹងតាមចិត្តក្មេងទៅដល់ហើយឥឡូវពួកយើងចាប់ដើមមើលមេនូគេអានេះពួកខ្ញុំមកញ៉ាំ Korean food ហើយជាអង្គឪគេប្រាប់អ្នកនេះរត់តុកនឹងថា birthday គេគេប្រាប់អញ្ចឹងទៅតែចុងក្រោយគេឲ្យអីតិចតួចនំខេកនំអីអញ្ចឹងណាអានេះ side dish គេបងប្អូនមាន kimchi មាន steak បដោស្ងោរហើយដាក់ស៊ីសមីអ oi អីហ្នឹងអានេះស្បៃតឿគេហៅស្បៃតឿហ៎មានតែប៉ុណ្្នឹងឯងប៉ុន្តែប្រៃណាបងប្អូនអើយខ្ញុំឥឡូវខ្ញុំញ៉ាំសាបព្រោះនៅផ្ទះខ្ញុំចូលចិត្តធ្វើម្ហូបសាបសាបញ៉ាំមេដល់ពេលអញ្ចឹងចេញមកក្រៅខ្ញុំញ៉ាំអត់សូវត្រូវទេចេះតែញ៉ាំញ៉ាំទៅហើយញ៉ាំហើយយើងមិនហ៊ានបន្ទោសគេថាម្ហូបគេមិនចាំាទេមកយើងញ៉ាំសាបខ្លួនឯងមានតែអានេះ pancakeseafood គេរៀងត្រូវមាត់បន្តិចព្រោះអីដឹងមិនបានត្រូវមាត់ព្រោះអីអាហ្នឹងគេអត់មានដាក់គ្រឿងអីទេគេដាក់ទឹកជ្រក់ក្រៅហ្នឹងហើយពងថារូបភ្លក់ហ្នឹងមកហូបក៏មកដល់ឆ្ងាញ់ណាស់ pancake គេហ្នឹងខ្ញុំចូលចិត្តស្រួយឆ្ងាញ់ញ៉ោះបងប្អូនអានេះខ្ញុំហៅចាំញ៉ាំញ៉ាំចាំចាំញ៉ាំ something like that Korean noodle គេមួយអា black bean ណោះអានឹងក៏ប្រៃដែរសម្រាប់ខ្ញុំញ៉ាំទៅចេះតែញ៉ាំញ៉ាំទៅឥឡូវហ្នឹងមិនដឹងធ្វើម៉េចទេបើយើងធ្លាប់ញ៉ាំសាបសាបនៅផ្ទះហ៎អត់ហ៊ានស្លដាក់ប្រៃទេខ្ញុំអត់ចូលចិត្តប្រៃមើលតំណងឯងបងប្អូនទាំងអស់គ្នាតំណងណាគេដាក់សោះឲ្យខ្ញុំរៀងច្រើនពេកដល់ពេលអញ្ចឹងទៅសម្រាប់ខ្ញុំរៀងប្រៃបើបងប្អូនណាចូលចិត្តដុតតែមកហូបដុតដុតរសជាតិដុតដុតអាហ្នឹងត្រូវហើយមកកូនផោគេមើលទៅដូចតំណងគេសុំភ្លក់មួយម៉ាត់ប៉ុន្តែគេខ្លាចហើហើយមើលចេះណាដូចកូនឆ្កែអញ្ចឹងសុទ្ធតែយកដៃច្រលក់លិតមើលសិនហើយគេថាអត់ហើលទេហើយបំគេដាក់ខ្លាចហើបងប្អូនពួកអីធ្លាប់តែចេះតែញ៉ាំប្តេះប្តាហោដល់ពេលខ្ញុំប្រាប់ថា spicy ជួនកាលទៅគេអត់ស្ដាប់ដាក់មួយម៉ាត់ទៅរត់រត់ទឹកហើយខំផឹងគាត់អើយកូនក្មេងចូលចិត្តផ្អែមណាស់គាត់បឺតតែសូដាបឺតតែទឹកក្រូចហ្នឹងហ៎ហើយចេះខំផឹងឲ្យគាត់ញ៉ាំឲ្យបានច្រើនព្រោះឯងឥឡូវហ្នឹងកំពុងតែដំណាក់កាលកាត់ទៅដោះគោគាត់បងប្អូន3ឆ្នាំហើយល្មមមកឲ្យកន្លោះហើយគាត់អញ្ចឹងកាត់ទៅដោះគោមើលទៅលើកកែវសូដាមកទៀតហើយអើយមកចានគោមគេហ្នឹងហ្មងដូច6 10ឯងបងប្អូនហើយដល់ពេលខ្ញុំថែមសាច់ជ្រូកហ្នឹង5រៀលទៀតអូយធ្វើអីថែមសាច់ក៏ថែមលុយដែរបើអញ្ចឹងទេញ៉ាំតាមីតាទេហ្នឹងទៅហើយប៉ុន្តែវាធំដែរបងប្អូនថាខ្ញុំញ៉ាំអត់ទាយមើលហើយទៅហ្នឹងខ្ញុំហៅមីហ្នឹងមកចានហ
ហើយនឹង seafood pancake នឹងមួយហើយឪរបស់កូនខ្ញុំនឹងហាវបាយមួយសាច់គោមកមួយចានបងប្អូនទាយមើលថាសរុបទាំងអស់ហ្នឹងប្រហែលដែរអូផ្លេចទឹកក្រូចណោះទឹកក្រូចគេហ្នឹងមួយកែវដែរបងប្អូនទាយមើលថាអស់ប្រហែលណាទីបំផុតញ៉ាំអត់អស់ទេអញ្ចឹងគេសួរយើងត្រូវការបកយកទៅផ្ទះអត់នៅស្រុកនេះសាមញ្ញធម្មតាបងប្អូនពេលតែគេឃើញយើងរៀងញ៉ាំសល់ច្រើនអញ្ចឹងគេសួរថាត្រូវការបកត្រូវការថងអីអត់វាទូទៅឯងខ្ញុំមិនដឹងថានៅស្រុកខ្មែរពេលដែលយើងញ៉ាំអត់អស់យើងអាចជ្រក់យកទៅផ្ទះបានអត់ទេឥឡូវហ្នឹងពីមុនអត់ដែរជ្រក់ទេខំធំញ៉ាំតអស់ហើយខ្ញុំឲ្យតែទៅក្រៅខ្ញុំមិនដែរញ៉ាំអស់ទេត្រូវការបកយកមកផ្ទះរហូតហ្នឹងແນ່ແມ່ອ່າເນື້ອຖືກການນັ້ນຕາເຕີປົກກະກົ້ນຕູຈໍດາໃຫ້ແລ້ວគេເລືອກໄອສຄຣີມມາສະກູບຢູ່ມາອ້າຍຍັງເຈັດຕາປຽບໆໃຫ້ຈັ່ງນັ້ນນະດອກໄປຈົ່ງຂ້ອຍໄກ່ລໍគេຖ່າຍນີ້ຖ່າຍໂຕឲ្យយើងອັນໄລគេບານໄອສຄຣີມគេគេແຮບປີ້គេអូបងនិយាយច្រើនណាស់បងប្អូនអើយ3ឆ្នាំទេមិនដែរអូខេអូហើយនាំទៅអ្នកសុំគេបានអាម៉ាត់នឹងងាយឲ្យណាចិត្តអាក្រក់មួយម៉ែដល់ហើយបងប្អូនឥឡូវរីស៊ីតចេញមកហើយ71រៀល36អានេះមិនទាន់ឲ្យទឹកតែគេក្រៅឡើយទេណាអូខេអញ្ចឹងវីដេអូថ្ងៃហ្នឹងមានប៉ុណ្ណឹងទេអរគុណញ៉ាំហើយកាត់លុយហើយអោះឥឡូវដល់ម៉ោងទៅផ្ទះហើយបាយបាយជួបគ្នាវីដេអូក្រោយៗទៀត